Duong Jorida កដៅស្លឹកត្រជាកជើតតបទៅអ្នករីគុនរូបនាងវិញដោយសួរចំថាតើជួយអីដល់សង្គមខ្លះជាជាកថាគ្រប់គ្នាប្រកាសជាបានតាមដានរួចមកហើយពីកម្មវិធីលើបីពីពេញពិភពលោកដែលប្រឡងសម្រស់ប្រកួតប្រជែងលើសមត្ថភាពនោះគឺ Miss Planet International 2023នេះឃើញថាហាក់ដូចជាកំពុងតែដំណើរការទៅយ៉ាងរលូនសម្រាប់ការប្រកួត ដែលស្ថិតនៅលើទឹកដីដ៏ស្អប់ស្អាតរបស់កម្ពុជាយើងនេះតែម្ដងដោយបានធ្វើឡើងនៅថ្ងៃទី27ខែមករាឆ្នាំ2023នេះក្នុងនោះផងដែរមានការបញ្ជាណៅឈុតដំណាងជាតិរបស់ប៉េកភាពមកពីគ្រប់ប្រទេសនៅតំបន់ប្រាសាទអង្គរវត្តខ្មែរប្រទេសកម្ពុជាយើងពីមួយដួងទៅមួយដួងមានភាពស្អប់ស្អាតលេចធ្លោមិនថាការដើរដំណើរសំដីសម្ដៅទឹកមុខរហូតធ្វើឲ្យផ្ទុះការចាប់អារម្មណ៍មិនស្ទើរនោះទេពីស umn ាក់អ្នកនយោបាយលេងនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ជា ஹோ ហេជាពិសេសថែមទាំងនីយលើកឡើងសរសើរមិនដាច់ពីຫມົດគ្រប់គ្នាជាក់ស្ដែងអ្វីដែលធ្វើឲ្យមហាជនជាច្រើនហាក់មានការភ្ញាក់ផ្អើលជាងនេះទៅទៀតនោះភ្លាមនោះស្រាប់តែគេបាននាំគ្នាប្រទះឃើញពិធីការណីដល់លបីឈ្មោះមួយរូបមានរូបសម្រស់ស្រស់ស្អាតមិនចេះចាស់នោះគឺអ្នកនាងដួងសូរីដាបានចេញមុខមកប្រកាសស្ម័គ្រចិត្តធ្វើជាពិធីការណីម្នាក់នៅក្នុងកម្មវិធី Miss Planet International 2022នេះ ដោយមិនគិតពីប្រាក់អវ័យនោះទេມັນຕົកចាំយូរអ្នកនាងក៏បាននិយាយពោពាកប៉ុន្មានគ្លៀដល់សែនមាននៃទាំងនេះយ៉ាងចាក់ដោតបែបនេះថាអវ័យដែលខ្ញុំសប្បាយចិត្តមិនស្ទើរនោះគឺខ្ញុំបានធ្វើការងារទៅស្ណងសង្គមប្រទេសកម្ពុជារបស់ខ្ញុំវិញដោយយកបេះដូងនឹងការបរិជ្ញាទេវលាសំលៀកបំពាក់ផ្កាខ្លួនដើម្បីចូលរួមផ្សព្វផ្សាយវបធមទេសចរនិងបរិធានពីប្រទេសកម្ពុជាឲ្យកូនខ្មែរចំនួនក្រៅបានយល់ដឹងពីវបធរនៃការចែករំលែកជួយគ្នា នឹងគាំទ្រនៅអ្វីជាស្នាដៃកូនខ្មែរអ្នករៀបចំនិងបង្កើតឡើងពីកម្មវិធី Miss Planet International ដែលមានស្ថាបនិកជាអ្នកបង្កើតកម្មវិធីនេះជាជំនឿចិត្តខ្មែរផ្សព្វផ្សាយទៅកាន់ពិភពលោកអរគុណគណៈធីបដីភ្នียวកិត្តយុនៃកម្មវិធី Miss Planet International 2023បានចូលរួមបរិច្ចាគនិងឧបត្ថម្ភជាបន្តបន្តមកកម្មវិធីតាមរយៈការអំពាវនាវរបស់អ្នករៀបចំកម្មវិធីតាមរយៈនាងខ្ញុំជាពិធីការិនីអរគុណនៅទឹកចិត្តប្អូនរាប់ពាន់អ្នកដែលជាแฟน ទៅចូលរួមគមត្រួតរបូតដល់ចាប់ហើយចូលរួមបរិចាកគណៈវិធិជាបន្តបន្តទៀតមួយមិនច្រើនទេតែនេះជាទឹកចិត្តខ្មែរជួយខ្មែរក្រ ாய் បានឃើញអ្នកនាងនីយដូចនេះនៅក្នុងគណៈវិធិរួចមកក៏ឃើញថាក្នុងនោះកងដែរក៏ស្រាប់តែមានមហាជនទឹកចិត្តបញ្ចប់ ក៏បាននាំគ្នាស្រមុកទៅធ្វើការប្រតិកម្មនិងរីកគុណគ្មានសំใจមាត់ខ្លាំងពេកអស់ការអត់ធ្មត់ទៅទៀតគេមិនលួបបកមិនលះហើយស្រាប់តែអ្នកនាងដួងសូរីដាក៏បានចេញមុខមុខឆ្លើយតបបอกទៅវិញចំថាអរគុណអ្នករីកគុណទាំងឡាយហើយអូនមានបានជួយអ្វីខ្លះដល់សង្គមខ្មែរក្រៅពីការចៃរំលែកតែភាពអវិជ្ជមាន បងមិនល្អគ្រប់ដប់ទេប៉ុន្តែបងសบายចិត្តដែលបងបានរកលុយឲ្យអ្នករៀបចំកម្មវិធីតាមរយៈការចូលរួមបរិច្ចាគទេវលារបស់បងការអំពាវនាវរកថវិកាដើម្បីបន្តកម្មវិធីទៅមុខទៀតដើម្បីមុខមាត់ប្រទេសជាតិអ្នកធ្វើគឺតែងតែខុស មានតែអ្នកមិនដែលធ្វើទេបានមិនខុសអគុណរង់ការរិះគន់ដើម្បីស្ថាបនាដោយពីកសុជីវធល្អថ្លៃថ្នូរក្នុងនាមជាខ្មែរមានចំណេះដឹងសូមជម្រាបផងដែរថាបើយើងនាំគ្នាក្រឡេកមុខដឹងឃើញថាក្រោយពេលដំណើរការប្រកួតអស់រយៈពេលជាច្រើនថ្ងៃរួចមកនៅទីបំផុតពេលនេះផងដែរ គេបានរកឃើញម្ចាស់មកុតពេជ្រដែលត្រូវបន្តដំណែងថ្មីហើយគឺបានទៅលើកញ្ញាដែលមានចំណេះដឹងមិនធម្មតាទាំងរូបសម្ប្រដ៏ស្រស់ភូផង់គួរឲ្យទាក់ទាញនោះគឺបងកញ្ញាមេរីលូសាវេឡាមកពីប្រទេសហ្វីលីពីនហើយជាបន្តសម្រាប់ลำดับរងទី1វិញ គឺបានទៅលើរាជនីកម្ពុជាសម្រាប់មកពីប្រទេសស៊ឹមបាវុនោះគឺបូកញ្ញាជេម៉ាម៉ែនដើមវ៉ាឲ្យលំដាប់រងទី2គឺបានទៅលើបូកញ្ញាសាច់សុខជ័យដោយបណ្ដូរជេជេផាននាងអេអូណូលំដាប់រងទី3គឺបានទៅលើស្រីស្អាតនាងស្រស់វៀតណាមនាងធីហ្វេនីហាលំដាប់រងទី4បានទៅលើបូកញ្ញាប៉ែកអឺរ៉ុបមកពីប្រទេសហ្វិនឡង់នាងខេធារីណាជូសេលីស លំដាប់រងទី5បានទៅលើស្រីស្រស់ប្រទេសឡាវីានាងអូវីណាសេហ្វណូវានិងលំដាប់រងទី6បានទៅលើប ਹੁ កញ្ញាខ្មែរកញ្ញាពូស្រីលក្ខិពិតជាស្រស់ស្អាតនិងសាកសមខ្លាំងណាស់